ីបំផុតមែនយូបើកភ្លឹងខៀវឲ្យកីឡាករសំខាន់ម្នាក់នេះចាក់ចេញក្នុងលក្ខខណ្ឌខ្ជិលជាងហើយព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official ខ្សែបម្រើ Donny Van de Beek របស់ក្រុមបីខ្សែក្រហម Manchester United សង្កេមថានឹងចាប់ផ្ដើមអាជីពរបស់គាត់ម្ដងទៀតបន្ទាប់ពីចូលរួមជាមួយនឹងក្លឹប Frankfurt ក្នុងលក្ខខណ្ឌខ្ជិលជើងដែលរូគេបានចូលរួមជាមួយនឹង United ក្នុងកិច្ចប្រឹងប្រែងក្នុងតម្លៃ35លានផោនពីក្លឹប Ajax ក្នុងឆ្នាំ2020ហើយរូគេដូចជាមិនទទួលបានជោគជ័យនោះទេនៅ Old Trafford Van de Beek បានចូលរួមជាមួយនឹង United តាមរយៈលោក Ole Gunnar Solskjaer ប៉ុន្តែកីឡាករសញ្ជាតិ Norway នេះត្រូវបានបណ្ដេញចេញវិញត្រឹមតែ15ខែប៉ុណ្ណោះគាត់បានចូលរួមជាមួយនឹង Everton ក្នុងលក្ខខណ្ឌខ្ជិលជើងបន្ទាប់ពីការតែងតាំងរបស់លោក Rennie ហើយវាត្រូវបានគេសង្ឃឹមថាការមកដល់របស់លោក Erik ten Hag បានធ្វើឲ្យគាត់បានលែងក្រុមការដឹកនាំនៅទីក្រុង Amsterdam និងធ្វើឲ្យពេលវេលារបស់គាត់នៅក្លឹបនេះរស់ឡើងវិញទោះជាយ៉ាងណាក៏ដោយរបួសជង្គង់ដ៏អាក្រក់ក្នុងខែធ្នូឆ្នាំ2022បានបង្ហាញឲ្យឃើញពីភាពតក់ច្រកហើយ Van de Beek បានលែងត្រឹមតែ21នាទីតែប៉ុណ្ណោះនៅក្នុងរដូវកាលនេះដែលទី2ក្នុងនោះស្ថិតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកសរុបមកគាត់បានបង្ហាញខ្លួនចំនួន62ប្រកួតឲ្យបីខ្សែក្រហមហើយបានសុទ្ធបញ្ចូលទីបានត្រឹមតែ2គ្រាប់តែប៉ុណ្ណោះ